បុកធ្លុះដីឡើងមកលើនេះចុងចុងទីជុំកន្លងបុកធ្លុះដីឡើងមកលើនេះចុងចុងទីជុំកន្លងបុកធ្លុះដីឡើងមកលើនេះចុងចុងទីជុំកន្លងបុកធ្លុះដីឡើងមកលើនេះចុងចុងThank you.